Rung machine cần sử dụng cần lại nơi sân cắt Bangkok trong cổng phương trăm đại thuê ở chi và cam bạc bộ đoàn bạc chiếc bộ rốt. Sắp bạc cam sạc bù sẽ thay thí miền phần lật sạc bù bọc áo sạc bù liền chán sạc bù chút ớt. Áp phí ba khai cổng phương trăm ai dạ đồng ôn chẳng đá bàn bàn chia ơi màn trái chùm niên bẹp phôn cho phí nứt chiếc bàn toàn rung machine môi cần lại nơi phùm thơ mô cố sân cắt Bangkok trong cổng phương trăm đại thuê ở chi và cam bạc bộ đoàn bạc chiếc bộ rốt. Châm nát ca ni bàn toàn ពីមានការលើកឡើងរបស់សមាជិកក្រុមប្រឹក្សាខេត្តក្នុងអង្គប្រជុំក្រុមប្រឹក្សាខេត្តលើកទី38អាណត្តិទី3នាព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2022នៅសាលាខេត្តកំពង់ចាមបើតាមសមាជិកក្រុមប្រឹក្សាខេត្តលោកស្រីអនហេងលក្ខិណាបានលើកឡើងថាមានរោងម៉ាស៊ីនមួយកន្លែងធ្វើអាជីវកម្មកិនស្រូវនិងកិនក្រពោតនៅម្ដុំផ្សារថ្មគោលភូមិថ្មគោលសង្កាត់បង្កកបានបង្កការរំខានជាសម្លេងនិងមានកំតិចធូលីហើយប៉ះពាល់ដល់ប្រជាពលរដ្ឋដែលរស់នៅក្បែរនោះលោកស្រីបន្តថាករណីនេះប្រជាពលរដ្ឋបានសំណូមពរឲ្យអាជ្ញាធរជួយអន្តរាគមន៍ដើម្បីឲ្យម្ចាស់អាជីវកម្មមានការកែសម្រួលលក្ខណៈបច្ចេកទេសធ្វើយ៉ាងណាបញ្ជៀសការហុយកំតិចធូលីនិងកាត់បន្ថយសំឡេងរំខានផងដែរឆ្លើយតបភ្លាមៗតាក់ទងទៅនឹងករណីខាងលើនេះអភិបាលខេត្តកំពង់ចាមឯកឧត្តមអ៊ុនចន្ទាបានបញ្ជាក់ថាលោកបានបញ្ជាឲ្យប្រធានអង្គភិបមន្ត្រីបរិស្ថាននិងអភិបាលស្រុកកំពង់ចាមចុះទៅពិនិត្យនិងដោះស្រាយបញ្ហានោះជូនប្រជាពលរដ្ឋដោយឡែកលោកស្រីអនហៀងលក្ខណាសមាជិកក្រុមប្រឹក្សាខេត្តបានលើកឡើងថាមានយុវជនជក់បារីអេឡិចត្រូនិកដែលប្រការនេះលោកស្រីបានសំណូមពរឲ្យអាជ្ញាធរខេត្តក៏ដូចជាសមត្ថកិច្ចជំនាញមានវិធានការដើម្បីបង្ក្រាបផងដែរចំពោះបញ្ហាបារីអេឡិចត្រូនិកដែលកើតមានក្នុងខេត្តកំពង់ចាមនេះលោកអភិបាលខេត្តបានណែនាំឲ្យសមត្ថកិច្ចជំនាញប្រឆាំងបទល្មើសគ្រឿងញៀនមានវិធានការបន្ទាន់ដើម្បីបង្ក្រាបផងដែរសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ